លោកអ្នកសប្បុរសជាទីមេត្រីអ្នកថ្ងៃប្រហ័សបួនកើតខែពិសាឆ្នាំជូនតោសៈពុទ្ធសករាជ2566ដល់ថ្ងៃទី15ខែមេសាឆ្នាំ2026សួស្តីឆ្នាំថ្មីប្រពៃណីជាតិខ្មែរក្នុងឱកាសនៃថ្ងៃចូលឆ្នាំថ្មីថ្ងៃវិរៈវណ្ណបតនេះព្រះធម្មាលង្ការមុនីច័ន្ទសុជុនព្រះគ្រូចតិកាវត្តប្រាសាទស្រះកណ្ដាលខ្ចាស់បានរៀបចំកម្មវិធីបាំងស្កូល ឧទ្ទិសកុសលជូនចំពោះក្រុមញាតិទាំងអស់ដែលបានបែកកាយរំលែកខន្ធទៅកាន់បរលោកខាងមុខសូមពុទ្ធញាតិទាំងអស់អញ្ជើញអនុមោទនីនៅផលបុណ្យនិងទទួលបាននៅសេចក្តីសុខតាមសេចក្តីប្រាថ្នាដោយឡែកព្រះសង្ឃនៅក្នុងវត្តប្រាសាទស្រះកណ្ដាលខ្ចាស់នៅក្នុងថ្ងៃនេះបានបង្រៀននិងជួយដាំដើមឫស្សីចំនួន10ដើមដើមព្រីង10ដើមនិងដើមសំរោង10ដើមដល់ពលរដ្ឋដែលរស់នៅក្នុងភូមិខ្ចាស់ ខុមបស្បើស្រុកពនេព្រះខេត្តបន្ទាយមានជ័យហើយដោយសេចក្តីជ្រះថ្លាទបរិស័ទជាច្រើនក្រុមបានមកក្នុងថ្ងៃចូលឆ្នាំនេះដើម្បីនឹងធ្វើការថ្វាយបង្គំនៅពុទ្ធស្ថាននានានៅក្នុងវត្តនិងពុទ្ធបរិស័ទនៅក្រុងស្រីសុផាន់ខេត្តបន្ទាយមានជ័យមានសេចក្តីជ្រះថ្លាបានចូលរួមបុណ្យប្រគេនភេសជ្ជៈនិងចូលរួមទ្រទ្រង់ការកសាងចាក់ដីបំពេញទីធ្លាៀបចំបរិស្ថានចំណត់រថយន្តរបស់វត្តតែនឹងត្រូវបើកដំណើរការក្នុងពេលដ៏ខ្លី
ក្នុងនោះដែរនៅក្នុងភូមិខ្ចាស់គ្មានកន្លែងសម្រាប់ចតរថយន្តព្រះអង្គគ្រូក៏បានសម្រេចប្រតិយ្យកសាងនៅចំណតរថយន្តនេះឡើងដើម្បីសម្រួលដល់ពុទ្ធបរិស័ទដែលបានអញ្ជើញមកដល់វត្តប្រសិនបើសាធុសប្បុរសពុទ្ធបរិស័ទប្រុសស្រីក្នុងនឹងក្រៅប្រទេសមានសទ្ធាជ្រះថ្លាចូលរួមជាវដីមួយការ៉េមានតម្លៃ 6,000 រៀលស្មើនឹង 6 ដុល្លារជាចុងបញ្ចប់នេះយើងខ្ញុំទាំងអស់គ្នាជាអាចារ្យគណៈកម្មការសូមជូនពរពុទ្ធបរិស័ទទាំងអស់បានជួបប្រទះនឹងពុទ្ធពរ 4 ប្រការគឺអាយុវណ្ណៈសុខៈពលៈកំបីឃ្លៀងឃ្លាតឡើយសុខោពញ្ញសៈឧច្ចយោការសន្សំបុណ្យរំលែងនាំមកនូវសេចក្តីសុខសូមអរព្រះគុណនិងសូមអរគុណ